ថ្ងៃនេះលោកគ្រូមកបង្ហាញអ្នកទាំងអស់គ្នាអំពីអក្សរ I G H T I G H T ចឹងអក្សរនឹងគឺសូរសំឡេង ight ហើយយូរទៅគឺត្រូវប្រកបខាងចុងពាក្យឥឡូវទៅមើលឧទាហរណ៍ទាំងអស់គ្នាទី1ដូចជាពាក្យ pride br ight brightទី2ពាក្យ fight ight fightទី3 light l ight lightទី4ដូច night n ight night ពាក្យទី5 right r ight right